អនុញ្ញាតគោរពជម្រាបសួរពុកម៉ែបងប្អូនក៏ដូចជាសួស្តីទៅដល់ហ្វេនហ្វេនរបស់ឆាណែលពិភពនៃការងារថ្ងៃនេះអេដមីនក៏ណែនាំឱកាសការងារនៅក្នុងក្រុមហ៊ុនមួយកន្លែងតែដំបូងអេដមីនក៏សូមឲ្យពុកម៉ែបងប្អូនកុំភ្លេចណាជួយចុចឡាយនិងសាប់ស្ក្រាយឆាណែលពិភពនៃការងារដើម្បីទទួលបានឱកាសការងារថ្មីៗដែលអេដមីននឹងផុសជាប្រចាំថ្ងៃ ហើយក៏ចូលរួមខមមិនក៏ដូចជាសារនៅវីដេអូមួយនេះទៅឲ្យពុកម៉ែបងប្អូនឬក៏មិត្តសាស្ត្រនិស្សិតដែលគាត់កំពុងតាមវាបំណងស្វែងរកការងារដើម្បីជួយជំរុញឲ្យគាត់ទទួលបានឱកាសការងារលឿនមុនគេផងដែរអញ្ចឹងកុំឲ្យខាតពេលវេលាយូរអេដមីននឹងណែនាំឱកាសការងារពីខាងក្រុមហ៊ុន Boom អត្ថប្រយោជន៍ដែលក្រុមហ៊ុននឹងផ្តល់ជូនទទួលបានប្រាក់ខែចាប់ពី$250រហូតទៅដល់$350ទទួលបានប្រាក់ខែនិងប្រាក់លើកទឹកចិត្តមានកន្លែងស្នាក់នៅធ្វើការងារចាប់ពីម៉ោង8ព្រឹករហូតទៅដល់ម៉ោង5ល្ងាចបើសិនជាពុកម៉ែបងប្អូនឬក៏មិត្តសាស្ត្រនិស្សិតមានបំណងចង់ដាក់ពាក្យក៏អាចផ្ញើ CV បានឱកាសការងារធ្វើកុំភ្លេចខមមិននៅខាងក្រោមវីដេអូមួយនេះផងដើម្បី ឲ្យ admin បានដឹងថាពុកម៉ែបងប្អូនទទួលបានឱកាសការងារពីខាងក្រុមហ៊ុនណាផងដែរអញ្ចឹងគណៈពេលនេះ admin ក៏សូមអរគុណសូមគោរពលាចាំជួបគ្នាម្ដងទៀតនៅវីដេអូក្រោយៗអរគុណ